សួស្តីបងបងទាំងអស់គ្នាបាទស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំហើយថ្ងៃនេះដែរគឺខ្ញុំអឺមានអឺគ្រឿងបន្លាស់ផ្នែក collector មកបង្ហាញទៅដល់បងបងទាំងអស់គ្នាបាទហើយគ្រឿងបន្លាស់នេះដែរគឺយើងអាចដាក់ត្រូវឡាន1តោន2តោនកន្លះហើយនិង Starex អញ្ចឹងបងបងទាំងអស់គ្នាមានតម្រូវការចង់បាន collector យកដាក់ឡានខ្លួនឯងឬក៏បងបងជាងដែលមានតម្រូវការចង់បាន collector នេះយកទៅដាក់អឺឲ្យឡានភ្ញៀវបាទបងបងអាចទាក់ទងមកបានណាបងបងបាទហើយក៏អាចសាកសួរតម្លៃសិនបានដែរបងបងបាទនេះជាគ្រឿងបន្លាស់ថ្មីបាទអញ្ចឹងខ្ញុំសូមបញ្ជាក់ក្រោយទៀតថាឡា collector នេះគឺយើងអាចដាក់ត្រូវឡាន1តោន2តោនកន្លះហើយនិង Starex បាទអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្ណឹងទេចង់បង្ហាញទៅដល់បងបងទាំងអស់គ្នាបាទពីគ្រឿងបន្លាស់ Dynamo ផ្នែក collector បាទ។